បាត់មុខជាង1ឆ្នាំតារាចម្រៀងសុកស្រីនាងត្រៀមពិលជាថ្មីសម្រាប់កាន់តែស្អាតប្លែកចាមានការចាប់អារម្មណ៍ជាខ្លាំងជាពិសេសអ្នកគាំទ្រតារាចម្រៀងសម្បល់ស្រអែមស្រស់សុកស្រីនាងដោយថ្មីថ្មីនេះមានគណនី Facebook អ្នកផាត់មុខល្បីម្នាក់បានបង្ហាញវីដេអូខ្លីរបស់តារាចម្រៀងប្រចាំផលិតកម្មហងមាសរូបនេះដោយបានលើកឡើងថាបានរួមការងារថ្មីជាមួយតារាចម្រៀងសុកស្រីនាងចាំបើគិតមកដល់ពេលនេះប្រមាណជាង1ឆ្នាំហើយដែលតារាចម្រៀងសុកស្រីនាងបានបាត់មុខពីអាជីពសិល្បៈមិនថាការចែករំលែករូបភាពនៅក្នុងបណ្ដាញសង្គមឬកម្មវិធីនានារបស់អ្នកសិល្បៈនោះឡើយសូម្បីតែតារាចម្រៀងនៅក្នុងផលិតកម្មហងមាសក៏មិនបានដឹងដំណឹងថាសុកស្រីនាងសុខទុក្ខបែបណាឡើយដោយម្នាក់ម្នាក់អះអាងថាខានតាក់ទងគ្នារយៈពេលយូរហើយប៉ុន្តែថ្មីថ្មីនេះអ្នកផាត់មុខល្បីម្នាក់បានបង្ហាញវីដេអូខ្លីរបស់សុកស្រីនាងដោយបានបញ្ជាក់ថាបានរួមការងារថ្មីជាមួយគ្នាមិនតែប៉ុណ្ណោះអ្នកផាត់មុខគ្រប់នោះបានលន់មាត់សរសើរថាត្រឡប់មកលើកនេះសុកស្រីនាងកាន់តែស្អាតជាងមុនទៅទៀតជាមួយនឹងការបង្ហាញវីដេអូថ្មីរបស់តារាចម្រៀងសុកស្រីនាងបានធ្វើឲ្យអ្នកគាំទ្ររបស់នាងមានការត្រេកអរជាខ្លាំងដោយម្នាក់ម្នាក់រំពឹងថាតារាចម្រៀងរូបនេះនឹងត្រឡប់មកប្រឡូកក្នុងអាជីពចម្រៀងនៅក្នុងពេលឆាប់ឆាប់បើតាមការលើកឡើងរបស់អ្នកផាត់មុខគ្រប់នោះបាននិយាយថាមិនយូរទេសុកស្រីនាងនឹងវិលត្រឡប់មកជួបអ្នកគាំទ្ររបស់ខ្លួនវិញហើយគូបញ្ជាក់ថាសុកស្រីនាងបានបាត់មុខពីការច្រៀងនៅតាមកម្មវិធីប្រគំតន្ត្រីនានាកាលពីដើមឆ្នាំ2023ដោយនាងបានចំណាយពេលទៅដើរកំសាន្តនៅតាមបណ្ដាប្រទេសជិតខាងយ៉ាងរីករាយក្រោយមកតារាចម្រៀងរូបនេះក៏បានបាត់មុខឈឹងតែម្ដងដែលសូម្បីតែនៅក្នុងបណ្ដាញសង្គមក៏នាងមិនដែលចែករំលែករូបភាពឬសកម្មភាពឯកជនរបស់ខ្លួនបង្ហាញដល់ហ្វេនហ្វេនឡើយប៉ុន្តែយ៉ាងណាអ្នកគាំទ្ររបស់សុកស្រីនាងសុទ្ធតែដឹងច្បាស់ថាអាយដលខ្លួនមិនចូលចិត្តបើកចំហជីវិតឯកជនខ្លួនឡើយចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចាសសូមអរគុណសូមជម្រាបលា